បាទសួស្តីបងប្អូនអរគ្នាជួបគ្នាជាមួយមានម៉ាកូផ្ដល់តម្រុយបានទៀតហើយបាទថ្ងៃនេះមានតម្រុយបានពីរគូចង់មកចែកជូនបងប្អូនទាំងអស់គ្នាគូច្រើនទៀតបងប្អូនតែមានស្លូតយកតែពីរគូនោះទេបាទគូទី1ដែលមានចូលឡើងហ្នឹងគឺបាទ Switzerland ប៉ះគ្នាជាមួយនឹងកាណាដាបាទតែគូទី2បាទ Scotland ប៉ះគ្នាជាមួយនឹង Brazil តោះបងប្អូនមកជ្រុំទូទីលេងជាមួយមានទាំងគ្នាថាក្រុមពីរនេះក្រុមណាយកឈ្នះក្រុមណាហើយនឹងស៊ីគ្នាប្រមាណក្រកុំភ្លេចទូទីលេងនៅក្រោមវីដេអូនេះទាំងអស់គ្នាបងប្អូនចង់ទស្សទីយករង្វាន់បងប្អូនក៏ចុច link នៅក្រោម profile chat ទៅមានផ្ទាល់ក៏បានឥឡូវយើងត្រឡប់មកការផ្ដល់តម្រុយបានវិញបាទគូពីនេះបងប្អូនចង់លេងបាទគូទី1បាទ Switzerland ប៉ះគ្នាជាមួយនឹងកាណាដាមានសូមណែនាំបងប្អូនវាយទៅខាង Swiss ផងដែរបាទមានជាចិត្តថា Swiss អាចនឹងស៊ីគ្នា2-1បាទទៅរៀងរឹងក្រនបាបាទជើងក្រោមបាទរយៈគូទី2បាទ Scotland ប៉ះគ្នាជាមួយ Brazil ហើយមានសូមណែនាំបងប្អូនយកទៅខាង Brazil ផងដែរបងប្អូនបាទបាយឈ្នះដាច់បើសិនជាមានសូមណែនាំបងប្អូនយកទៅខាងបាទ Brazil ផងដែរបាយឈ្នះដាច់ក៏បានគូនេះមិនជាចិត្តថាអាចនឹងស៊ីគ្នាទៅវិញទៅមកអញ្ចឹងបងប្អូនលេងក្រោកខ្ពស់អញ្ចឹងមានតែតម្រុយគូបាពីរគូនោះទេបងប្អូនចង់បានតម្រុយបន្ថែមបងប្អូនក៏ចុច link នៅក្រោម profile បាទចូលក្នុងផ្ទះរបស់មានហើយមានតម្លាក់បាទតម្លាក់បងបាទជារៀងរាល់ថ្ងៃហើយសតិភាពដូចសុបចឹងមានតែប៉ុណ្្នេះទេបាទភ្លេចចុច like និង share follow មានម៉ាកូម្នាក់មួយផងនិងបញ្ជាកន្លែងចុចឲ្យមានធ្វើវីដេអូបន្តបាទសូមអរគុណសូមជម្រាបលាជួបគ្នាវីដេអូក្រោយ។